ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីណិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃព្រហស្បតិ៍ត្រូវនៅថ្ងៃទី15ខែឧសភាគ្រិស្តសករាជ2015 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកហ៊ុនសែនបានត្រឡប់មកកម្ពុជាវិញព្រមជាមួយកម្ចីបន្ថែមពីចិនគណៈបកប្រជាធិបតេយ្យមូលដ្ឋានអះអាងថាគណៈបកខ្លួនមិនចែកលុយនឹងសារ៉ុងឲ្យពលរដ្ឋដើម្បីបានជាប់ឆ្នោតនោះទេអត្ថបទចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី10 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីតើសង្គ្រាមអាចនឹងកើតទេប្រសិនបើគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតភាគទី2ដែលជាភាគបញ្ចប់ ចាលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន កាលពីយប់មិញនេះនៅម៉ោង10:10 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវិលមកកម្ពុជាវិញហើយបន្ទាប់ពីបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល 5 ថ្ងៃនៅក្នុងប្រទេសចិននៅលើទំព័រ Facebook ផ្លូវការរបស់លោកកាលពីល្ងាចថ្ងៃម្សិលមិញនេះលោកបានរៀបរាប់ថានៅក្នុងដំណើរទស្សនកិច្ចនោះលោកនិងលោកនាយករដ្ឋមន្ត្រីចិនបានធ្វើជាសាក្សីនៃពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន 6 រវាងប្រទេសទាំងពីរលោកថាក្នុងចំណោមកិច្ចព្រមព្រៀងទាំងនោះកម្ពុជានិងចិនបានឯកភាពលើកិច្ចព្រមព្រៀងស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសស្ដីពីការផ្ដល់ហិរញ្ញប្បទានឥតសំណងសម្រាប់ឆ្នាំ 2017នេះចំនួន1,200,000,000 ឬស្មើនឹង 174 លានដុល្លារ ដែលកម្ចីសម្បត្តិនេះសម្រាប់គម្រោងសាងសង់ខ្សែបញ្ជូនអគ្គិសនីនៅភាគខាងកើតប្រទេសកម្ពុជា លោកហ៊ុនសែនបានចាកចេញពីប្រទេសកម្ពុជាទៅបំពេញទស្សនកិច្ចនៅប្រទេសចិនកាលពីថ្ងៃទី 13 ខែឧសភាដើម្បីចូលរួមវេទិកាខ្សែក្រវ៉ាត់និងផ្លូវសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិដែលត្រូវបានរៀបចំឡើងនៅទីក្រុងប៉េកាំងកាលពីខែកុម្ភៈកន្លងទៅនេះលោកហ៊ុនសែនបានឲ្យដឹងថា កិត្តិកម្មដើមឆ្នាំ2017នេះចិនបានផ្ដល់ជំនួយឥតសំណងនិងកម្ចីសម្បត្តិដល់ទៅ 4,200 លានដុល្លារ សម្រាប់អភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធកសិកម្មសុខាភិបាលអប់រំនិងសន្តិសុខសង្គមជាដើមបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទំហំពាណិជ្ជកម្មរវាងកម្ពុជាចិននៅក្នុងរយៈពេល 10 ឆ្នាំចុងក្រោយនេះបានកើនជាមធ្យម26%ដោយបានកើនឡើងដល់ទៅ 4.8 ពាន់លានដុល្លារនៅក្នុងឆ្នាំ 2016 ប្រទេសកម្ពុជាបាននាំទំនិញទៅកាន់ប្រទេសចិនក្នុងទំហំទឹកប្រាក់ 830 លានដុល្លារខណៈដែលប្រទេសចិនបានចូលទំនិញមកក្នុងប្រទេសកម្ពុជាមានតម្លៃដល់ទៅ 3.9 ពាន់លានដុល្លារ ហើយទំហំវិនិយោគរបស់ចិននៅក្នុងប្រទេសកម្ពុជាដែលផ្ដោតលើវិស័យកម្មន្តសាល សំណង់វិញ្ញាណភ័ណ្ឌនិងអគ្គិសនីបានឡើងដល់ទៅ 5.1 ពាន់លានដុល្លារ ដែលធ្វើឲ្យចិននៅតែឈរនៅលំដាប់លេខ 1 ក្នុងនាមជាដៃគូវិនិយោគធំបំផុតនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ 2016 កន្លងមក
ការពីខែមិនិលកន្លងមកក្របាយការណ៍បំណុលសាធារណៈរបស់កម្ពុជាដែលចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថាបើគិតត្រឹមឆ្នាំ2016ចិនជាភាគីផ្ដល់កម្ចីធំសម្រាប់ប្រទេសកម្ពុជាដោយបានផ្ដល់កម្ចីសម្បទានដល់ទៅជាង 3.7%នៃបំណុលក្រៅប្រទេសសរុបរបស់កម្ពុជាជាង 8,300 លានដុល្លារ គណៈបកប្រជាធិបតេយ្យមូលដ្ឋានអះអាងថាគណៈបកខ្លួនមិនចែកលុយនឹងសារុងឲ្យពលរដ្ឋដើម្បីបានជាប់ឆ្នោតនោះទេលោកសុកសានរាយការណ៍ជូនព័ត៌មាននេះមន្ត្រីរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានអះអាងបែបបញ្ឆិតបញ្ឆៀងថាយុទ្ធនាការឃោសនារកសម្លេងឆ្នោតនៅពេលខាងមុខនេះសារនយោបាយសម្រាប់តេទៀងគឺជំរុញការពិវត្តភូមិឃុំគំរូដោយថាមិនចោះចែកលុយសារុងឬបិជែងដោយគណៈបកមួយចំនួននោះទេ ក្នុងសន្និសីទសារព័ត៌មានមួយនៅស្នាក់ការកណ្ដាលគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅរាជធានីភ្នំពេញនាប្រឹកថ្ងៃទី18ឧសភានេះក្រោយជួបសកម្មជនរួចប្រធានកម្មវិធីអភិវឌ្ឍសមត្ថភាពថ្នាក់ដឹកនាំមូលដ្ឋានលោកយ៉ងសង្កូម៉ាលើកឡើងថាក្នុងយុទ្ធនាការរកសម្លេងឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នេះលោកថាគណៈបករបស់លោកនឹងមិនចែកលុយ ឬអំណោយនានាដល់ប្រជាពលរដ្ឋទេលោកយ៉ងសង្កូម៉ាបន្តថាគណៈបកនេះនឹងបង្ហាញគោលនយោបាយសំខាន់ៗ5ចំណុចដែលលោកថាដើម្បីជំរុញដល់ការអភិវឌ្ឍភូមិឃុំគំរូនិងអភិបាលកិច្ចល្អបើតាមលោកយ៉ងសង្កូម៉ាឃុំគំរូមានគ្រូពេទ្យល្អគ្រូបង្រៀនល្អកសិករល្អនិងនគរបាលល្អដែលលោកគិតថាកត្តាទាំង5នេះនឹងជួយអភិវឌ្ឍភូមិឃុំ ឲ្យមានដំណាលភាពឆ្លើយតបនឹងនំរើការរបស់ពលរដ្ឋនៅថ្នាក់មូលដ្ឋានមន្ត្រីមួយរូបទៀតគឺលោកអ៊ុនសុផលបានអះអាងដែរថាការចោះចាយអំណោយឲ្យពលរដ្ឋលោកថាជួយពលរដ្ឋបានតែមួយរយៈពេលខ្លីប៉ុណ្ណោះប៉ុន្តែលោកថាបើផ្ដល់មន្ត្រីជំនាញចោះទៅបង្រៀនកសិករឲ្យចេះធ្វើកសិកម្មបែបបច្ចេកទេសបានទិន្នផលខ្ពស់លោកថាអាចជួយលើកស្ទួយជីវភាពពលរដ្ឋបានយូរអង្វែង បន្ទាប់បីជាការលើកឡើងនេះមន្ត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនបានបញ្ចេញឈ្មោះគណៈបកណាក៏ដោយប៉ុន្តែកន្លងទៅគេសង្កេតឃើញថាជារឿយៗមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលកំពុងគ្រប់គ្រងអំណាចតែងចោះជួបអ្នកគ្រប់គ្រងផ្ជាប់ទៅជាមួយនឹងការលើកទឹកចិត្តតាមរយៈផ្ដល់លុយកាក់និងសារុងបិជ័យមួយចំនួនតកតងនឹងបញ្ហានេះមន្ត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានអះអាងថា បើទោះបីជាកម្ពុជាបានបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ច្រើនអាណត្តិមកហើយក៏ដោយប៉ុន្តែលោកថាប្រដ្ឋាភិបាលមិនទាន់បានបង្ហាញភូមិឃុំណាមួយបានខ្លាយជាភូមិគំរូមានគ្រូពេទ្យល្អគ្រូបង្រៀនល្អគ្រូកសិកម្មល្អនិងនគរបាលល្អប្រចាំមូលដ្ឋានជាការឆ្លើយតបនឹងតម្រូវការរបស់ប្រជាកសិករនៅឡើយទេខ្ញុំសុកសានវត្ថុខ្មែរប៉ុស KPR រាយការណ៍ពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីចក្រឹកខ្មែរភាគទី10ខ្ញុំនិងគុកនយោបាយម្ដងទៀតចូលមកក្នុងឆ្នាំ1961គណៈបកនយោបាយបានមានសកម្មភាពជាថ្មីដោយប្រជាជាតិខ្មែរត្រូវការឲ្យមានអង្គការនីតិបញ្ញត្តិឡើងវិញគណៈបកប្រជាធិបតេយ្យជាគណៈបកដែលឈរជួរមុខគណៈបកឯទៀតដោយរាសធ្លាប់ស្គាល់និងស្រឡាញ់ចំពោះរូបខ្ញុំពុំមានពន្លឺទេ
ការឃោសនាបោះឆ្នោតដូចជាការកំសាន្តបុណ្យទានសុសាតត្បិតខ្ញុំនិយាយឃោសនាម្ដងក៏ឡាយណាក៏គេតែដៃអបអសាទរពំដែលខានម្យ៉ាងទៀតគេធ្លាប់ល្បីថាខ្ញុំធ្លាប់ជាប់គុកក៏ត្រឡាចធ្លាប់កសាងកំណត់អិសរៈម្ល៉េះហើយគេរាប់អានខ្លាំងណាស់ចំពោះរាជ សភាជាតិនីតិកាលទី2ក៏ត្រូវបានកើអីមកខាងគណៈបកប្រជាធិបតេយ្យយ៉ាងច្រើនដែលមានរូបខ្ញុំក្នុងនោះម្នាក់ដែរនីតិកាលសភាជាតិទី2នេះបានបើកសម័យប្រជុំនៅថ្ងៃទី4ខែតុលាឆ្នាំ1961ហើយនៅថ្ងៃទី12ខែតុលាឆ្នាំ1961គណៈរដ្ឋមន្ត្រីថ្មីដែលភាគច្រើនខាងគណៈបកប្រជាធិបតេយ្យហើយដែលដឹកនាំដោយលោកហ៊ុយគុនថុល ជានាយកនោះបាននាំសមាជិកមកបង្ហាញខ្លួនចំពោះសភាផងសភាជាតិធ្វើការបម្រើតែឧត្តមគតិជាតិដដែលការពារតែលទ្ធិប្រជាធិបតេយ្យដដែលក៏មិនបានសុខស្រួលសោះចេះតែទទួលការសង្កត់សង្កិនរបស់សម្ដេចតែបានជាមួយឆ្នាំប៉ុណ្ណោះដល់យើងចេះតែជជែករឿងទៅទាំងនឹងព្រះអង្គខ្លាំងពេកនៅថ្ងៃទី13ខែមករាឆ្នាំ1963ព្រះអង្គប្រើអំណាចផ្ដាច់ការរំលំសភាជាតិនីតិកាលទី2នោះទៅ ខ្ញុំនឹងអ្នកប្រឆាំងចេញមកច្រើនគ្នាត្រូវដៃជើងព្រះអង្គចាប់អុកក្បាលបញ្ចូលគុកនៅក្នុងពេលនោះទៅជីវិតខ្ញុំជាប់គុកលើកទី2និងលើកនេះហើយឱអនិច្ចាកម្មគុកអីក៏អ្នកស្រឡាញ់ខ្ញុំម្ល៉េះបាត់មុខខ្ញុំយូរមិនបានឬកាលពីឆ្នាំ1963ខ្ញុំបានមកជួបនឹងអ្នកម្ដងហើយហួសរហូតទៅកោះត្រឡាចឥឡូវនេះឆ្នាំ1968ខ្ញុំមកម្ដងទៀតហើយមិនដឹងជានឹងទៅណាទីទេ ខ្ញុំចូលគុកលើកទី2នេះបានសង្កេតក្នុងគុកធំរបស់ខ្មែរគ្មានខុសពីជំនាន់ឆ្នាំ1960ទេរបៀបបែបបទធ្វើទីរណកម្មមនុស្សនៅដដែលហើយខ្ញុំសង្កេតឃើញគេផ្ចាញ់មនុស្សដោយវិធីប្លែកៗដូចជាគេយកអ្នកទោសទៅចងផ្អោបនឹងគល់ស្វាយឲ្យអង្រួនឲ្យអង្ក្រងចោមខំស្រែករោគពុទ្ធោនេះជាចរិតអ្នកដឹកនាំរដ្ឋខ្មែរគ្មានការប្រែរបៀបសោះ នៅតែចាស់គម្រើប្រែកសាយដដែលខ្ញុំរស់នៅក្នុងគុកអកុសលអស់រយៈពេល8ខែ20ថ្ងៃទើបមានវាសនារំដោះរួចមកវិញសូមរំលឹករឿងមួយមុនពេលរួចពីការឃុំឃាំងខ្ញុំព្រមទាំងមិត្តជាច្រើនបានទទួលសេចក្តីក្តៅក្រហាយទោចិត្តចំពោះមេនយោបាយគណៈបកប្រជាធិបតេយ្យដូចគ្នាដែលគេមានវាសនាល្អមិនជាប់គុកគេចូលទៅប្រស្រ័យនឹងពួកខ្ញុំនៅក្នុងគុកគេពោលបន្ទោសពួកខ្ញុំថាអស់លោកឃើញទេ អស់លោកមិនជឿខ្ញុំខ្ញុំបានរំលឹកច្រើនលើកច្រើនគ្រាហើយថាកុំប្រឆាំងនឹងព្រះករុណាជាអមចាស់ជីវិតលើដំបងអីសោះពួកលោកមិនស្ដាប់ខ្ញុំទេឥឡូវតតែអញ្ចឹងទៅប៉ុន្តែមិនអីទេអស់លោកនឹងបានរួចខ្លួនក្នុងពេលឆាប់ៗនេះហើយណែវាទៅជាអញ្ចឹងគួរណាស់តែមកលួងលោមលើកទឹកចិត្តគ្នាមិនដូច្នេះបែរជាមកបន្ទោសដោយគេយកភ្លើងមកចាក់លើទ្រូងនេះចរិតខ្មែរវាអញ្ចឹង តាំងពីចេញពីកោកាណាខ្ញុំនឹកតូចចិត្តចំពោះខ្លួនឯងយ៉ាងខ្លាំងដែលពីនោះមកនេះគ្មានបានសុខស្រួលសោះជីវិតខ្ញុំជាជីវិតមានសុទ្ធតែបន្លាជ្រងច្រាស់ជំរងចម្រាស់ជានិច្ចគុកច្រវ៉ាក់ជាប់កែងគួរឲ្យស្ញប់ស្ញែងខ្ញុំដូចជាអស់កម្លាំងនិងបំរើជីវិតនយោបាយត្រឹមនេះខ្ញុំហេវហត់ណាស់ហើយខ្ញុំក៏បានដកខ្លួនពីជីវិតនេះមួយគ្រាហើយបែរជាមកខិតខំប្រកបរបរទទួលទានចិញ្ចឹមជីវិត នឹងគ្រួសារវិញម្ដងដោយប្រកបរបរពាណិជ្ជកម្មយ៉ាងស្វិតស្វាញប្រឡូកពោកប៉ាជាមួយចិនពេញទំហឹងដរាបានមានជីវភាពសមរម្យជាមនុស្សនឹងគេលុះសពថ្ងៃប៉ុន្តែទោះបីលាក់ខ្លួនលែងធ្វើនយោបាយគិតតែរកស៊ីក៏ដោយក៏ខ្ញុំចេះតែតាមគាត់សម្គាល់ស្ថានភាពស្រុកខ្មែរជាដដែលព្រោះដោយបានជ្រាបថាអ្នកចូលវងនយោបាយទោះបីឃ្លាតពីវងទៅហើយក៏ដោយតែងតែលបមើលគេអ្នកថ្មីដែលកំពុងតែកាន់រដ្ឋនោះជាដរាប ការសំខាន់ដែលខ្ញុំកັບសម្គាល់ហើយដែលខ្ញុំចេះតែស្រមៃថារបបរបស់សម្ដេចមុខជានឹងមានហេតុអាក្រក់នៅថ្ងៃណាមួយដោយយើងជារាត្រមនៅលែងបានត្រូវតែរស់រើនោះគឺស្ដេចសីហនុយកដំណែងនាយករដ្ឋមន្ត្រីមកកាន់បន្ទាប់ពីរំលាយសភាជាតិនីតិកាលទី2ឆ្នាំ1961មកពីលោកលមោកអំណាចវាយកអំណាចរដ្ឋគ្រប់យ៉ាងមកកាន់ដើម្បីញាត់ញែកទៅណាក៏បាន ដាក់ដំណែងរាជឲ្យស្ដេចឪពុកសោយរាជជួសតទៅឆ្នាំ1965លោកចូលប្រឡូកក្នុងនយោបាយឲ្យបានកប់ដៃគណៈបកដែលធ្វើស្របតាមរដ្ឋធម្មនុញ្ញត្រូវរលាយដោយអនុភាពលោកត្រង់នេះមកគឺលោកខ្លាយរលាយរាជបាលាំងផងចង់ពង្រីកមុខមាត់ឲ្យមានប្រជាប្រិយភាពតែម្នាក់ឯងផងមួយទៀត
សម្តេចខូខើណាចិត្តមន្ត្រង់បងសច្ចៈធ្វើបាបពួកគណៈបកប្រជាធិបតេយ្យសម្បើមនៅថ្ងៃទី11ខែសីហាឆ្នាំ1៩៥៧សម្តេចសីហនុបានប្រកាសឲ្យគណៈកម្មការកណ្ដាលនៃគណៈបកប្រជាធិបតេយ្យចូលទៅក្នុងព្រះបរមរាជវាំងជំនុំនៅព្រះទីនាំង ភោជនីដើម្បីចោតឆ្លើយអំពីវត្ថុបំណងរបស់គណៈបកប្រជាធិបតេយ្យពេលនោះមានមនុស្សច្រើនពាន់នាក់បានចូលទៅស្ដាប់ផ្ទាល់ឯវិជ្ជជាតិក៏បានផ្សាយបន្តឲ្យអ្នកស្ដាប់ឯទៀតឮផងខាងគណៈបកប្រជាធិបតេយ្យមានរូបលោកស្វាយសូជាប្រធានលោកតាន់គឹមហួនត្រង់នរោត្តមភូរិនសារាលោកកៅមុងគ្រីលោកគំរេតជាសមាជិកក្នុងឱកាសបើកសម័យប្រជុំរួចសម្ដេចប្រកាសយ៉ាងម៉ឺងម៉ាត់ថា សូមឲ្យអស់លោកខាងគណៈបកកុំបីផិតភ័យឬប្រួយបារម្ភអស់ក្នុងរឿងដែលគេធ្វើបាបផ្សេងៗខ្ញុំសូមធានាទាំងអស់ថាគ្មាននរណាប៉ះពាល់លោកទេលោកនិយាយអ្វីនិយាយឲ្យត្រង់ត្រង់ទៅចុះកំប្រួយពេលប្រជុំនោះចាប់ពីម៉ោង 9រហូតដល់ម៉ោង 13:40ទើបចប់គណៈបកប្រជាធិបតេយ្យបានបង្ហាញនូវគោលបំណងដែលរក្សាលទ្ធិប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញពិតប្រាកដ ធ្វើឲ្យសម្តេចសីហនុមិនសប្បាយចិត្តសោះឯពួកបរិវារវិញឆាប់យល់ព្រះតីព្រះអង្គណាស់ពួកនោះចាំតែចប់ពេលប្រជុំនិងរោមខំពួកអស់លោកគណៈបកប្រជាធិបតេយ្យឲ្យខ្សែតែម្ដងសីហនុជាម្ចាស់របស់វាហាមតែមាត់ទេក្នុងចិត្តគឺបញ្ជាឲ្យពួកវាឲ្យចាំត្របាក់ក្បាលគេជាស្រេចគ្រាន់តែជំនុំចប់ភ្លាមលោកស្វាយសូលោកកៅមុងត្រីត្រង់នរោត្តមសុរិនសារា ចេញតាមទ្វារខាងជើងក៏ត្រូវពួកនោះស្រែកជេរម្ដាយឪពុកដូចជាពួកបាទផ្សារអវ៉ាសែព្រមទាំងគប់ដុំថ្មប្រងព្រាតទៅលើលោកស្វាយសូដំណំជាងគេតាំងពីក្នុងវាំងរហូតដល់ក្រៅវាំងបែកមុខបែកមាត់អស់លោកតាន់គឹមហួនលោកកាំងរ៉េតចេញទៅទ្វារខាងកើតរួចខ្លួនប៉ុន្តែបានភ័យប្រលឹងចុងសាមិនតិចនេះជាលក្ខណៈត្រង់ខ្នោះរបស់សម្ដេចដែលចូលចិត្តបោកបញ្ឆោតគេឲ្យស្លាប់តាមគំនិតថោកទាប សម្ដេចឡើងចូលដល់ចេះទៅស្ដាប់ពាក្យបញ្ជោរបស់ចិនយួនកុម្មុនីក៏ស្អប់អាមេរិកកាំងចាក់ឲ្យបាតកោវាយទូតអាមេរិកកាំងឆ្នាំ1906ហើយកាត់ទូតពីអាមេរិកកាំងអព្យាក្រឹតចាក់ថាវទៅខាងកុម្មុនីដល់ខំយកចិត្តកុម្មុនីកុំឲ្យកុម្មុនីបំបារីកបើកាលណាកុម្មុនីចូលមកដល់រិះយល់ថារឿងនេះមកពីលោកខ្លាចកុម្មុនីដែលជាសត្រូវរបស់សម្ដេចចូលមកកាប់សម្លាប់លោក ទើបលោកលែងផ្លូវលួងយកចិត្តឲ្យហើយចុងចប់អសមត្ថភាពនិងស្ដារស្រុកទេដែលមានអនុភាពថាវិការធ្លាប់ស្រុតដល់បាតដាលបណ្ដាលមកពីការគ្រប់គ្រងរបស់ខ្លួនដែលចេះតែចាយពុំចេះរកសម្ដេចក៏តាំងខំធ្វើកុនធ្វើល្ខោនបង្កើតមេដាយលក់រៃយកលុយរហូតដល់បើកកាស៊ីណូឆ្នាំ 1969នាំឲ្យរាជមហន្តរាយហិនហោចមិនតិចដោយស្ថានភាពស្រុកទេកាន់តែលិចលង់ ហើយដែលមានយួនយាកងចៅក្រពើប្រវត្តិសាស្ត្រប្រចាំជាតិកំពុងតែហាមាត់ប្រងត្របាក់លេបយកទៅផងនេះសម្ដេចចំប្រាប់មែនតែនចង់ដោះដៃពីទំនួលខុសត្រូវក៏តាំងហៅលោកលន់នល់សេរីមតៈឲ្យមកជួយស្ដារនាវាកម្ពុជានេះដោយឲ្យនាមរដ្ឋាភិបាលលន់នល់ថារដ្ឋាភិបាលស្រាវស្រង់ជាតិហើយឲ្យទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រខែសីហាឆ្នាំ 1906ក៏សម្គាល់ជាលំដាប់មកប៉ុណ្ណោះខ្ញុំចេះតែនឹកស្រមៃថាមិនយូរទេស្រុកខ្មែរមកជានឹងភ័ន្តប្រែមិនខានទេកំពុងកើតស្រាប់តែក្នុងថ្ងៃទី15ខែមិនិនាឆ្នាំ1906ប្រតិការប្រវត្តិសាស្ត្រផ្ទុះឡើងសភាជាតិដែលជាតំណាងប្រជាជាតិខ្មែរទាំងមូលដែលជាសភារបស់សម្ដេចរបស់សង្គមរាស្ត្រនិយមបានបោះឆ្នោតជាឯកច្ឆន្ទទម្លាក់សម្ដេចពីប្រមុខរដ្ឋខ្មែរ សេចក្តីស្រមៃរបស់ខ្ញុំបានដើរដល់ភាពពិតហើយខ្ញុំមានអំណររកពាក្យនិយាយពំបានព្រឺខ្លួនចំពោះស្មារតីភ្ញាក់រលឹកនៃអស់លោកវីរៈជុនយើងបញ្ញវន្តយើងព្រះសង្ឃយើងប្រជាពលរដ្ឋយើងដែលរួមគ្នាកំចាត់សម្ដេចមេប្រដាច់ការតំណាងរបស់ប្រជានិយមចុងក្រោយនេះឲ្យខ្ចាត់ទៅបានតែប៉ុណ្ណោះសម្ដេចអស់លក្ខហើយហើយបើអាចត្រឡប់ចូលស្រុកវិញបានសម្ដេចអស់មានភាពជាខ្លាជារាជសីទៀតហើយ តែគឺជាឆ្មាមួយប៉ុណ្ណោះខ្ញុំយល់ជាស្រេចដោយខឹងខោនឹងគេទម្លាក់ខ្លួនសម្ដេចនេះដែលស្ថិតនៅឯពេកាំងស្រាប់ផងមានលទ្ធភាពគ្រប់គ្រាន់នឹងធ្វើការសងសឹកមកលើខ្មែរក៏បញ្ជោះយួនយាកងយាកនាមខាងជើងដែលមានស្រាប់នៅលើដីខ្មែរឲ្យវាខ្មែរក៏ក្រឹកក៏ក្រែងតែម្ដងនាចុងខែមិនិនាឆ្នាំ 1970និងតទៅមក
ទល់នឹងស្ថានភាពប្រថុយញុចនេះលោកសេនាប្រមុខលន់នុលបានថ្លែងសារហៅខ្មែរឲ្យជួយប្រយុទ្ធហើយលោកប្រមូលអ្នកនយោបាយគ្រប់និន្នាការទាំងអស់ឲ្យចូលជួយស្ថាបនាជាតិជាមួយនឹងលោកគ្រានោះទឹកចិត្តខ្មែរឈាមខ្មែរអ្នកចម្បាំងមានការពេញចិត្តចំពោះលោកសេនាប្រមុខលន់នុលយ៉ាងខ្លាំងទីហ៊ានមកភ័យ4ម៉ោងការឡើងព្រមព្រៀងជួយស្រុករឿងនេះអស់លោកភិជ្រាណាបានដឹងបានចាំទុកដែរឯរូបខ្ញុំត្រូវលោកសេនាប្រមុខលន់នុលនាយករដ្ឋមន្ត្រីនិងជានាយអគ្គសេនាធិការរងកងយោធាខេមរៈជាតិហៅទៅបំពាក់ស័កឋានៈជាវរៈសេនីត្រីបម្រើកងទ័ពតទៅគឺខ្ញុំពេញចិត្តណាស់ទៅហើយដោយខ្ញុំបានមានឱកាសនឹងបម្រើនយោបាយថ្មីរបស់រដ្ឋាភិបាលស្រោចស្រង់ជាតិយ៉ាងពេញទំហឹងចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះតែត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីតើសង្គ្រាមអាចនឹងកើតទេប្រសិនបើគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតភាគទី2ដែលជាភាគបញ្ចប់ចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់លោកអិតសរមដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅលោកអិតសរមបើយើងមើលទៅការបោះឆ្នោតហ្នឹងគឺមានអាជ្ញាកណ្ដាលគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហ្នឹងជាអ្នកធ្វើយ៉ាងណាឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីយុត្តិធម៌អញ្ចឹងឥឡូវនេះមានការគម្រាមអញ្ចឹងថាវាអាចនឹងចាស់លទ្ធផលហ្នឹងនៅក្នុងការបោះឆ្នោតហ្នឹងអញ្ចឹងអាចនឹងមិនមានយុត្តិធម៌ខ្លះសម្រាប់គណៈបកដែលមិនមានអំណាចនៅក្នុងរដ្ឋាភិបាលហ្នឹងអញ្ចឹងថាតើលោកជួយយ៉ាងណាដែរសម្រាប់គោជបដែលធ្វើមិនដឹងមិនលឺចំពោះការគម្រាមម្ដងហើយម្ដងទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រង់ចំណុចនេះខ្ញុំដូចថាជាចំណុចមួយដែលខ្ញុំមិនទាន់ដឹងច្បាស់ថាតើច្បាប់ស្ដីពីដំណើរការរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងតើវាមានវិសាលភាពក្នុងការគ្រប់គ្រងការសម្ដែងមតិរបស់អ្នកនយោបាយជាពិសេសការសម្ដែងមតិនៅមុនយុទ្ធនាការនៃការបោះឆ្នោតនេះតើបានវាយតម្លៃថាតើពាក្យពេចន៍របស់អ្នកនយោបាយដែលប្រើនៅពេលមុនឃោសនាបោះឆ្នោតនេះតើជាការគម្រាមកំហែងដែរឬទេជាការគម្រាមកំហែងដែរឬទេប្រសិនបើរឿងនឹងជាការគម្រាមកំហែងបើយើងនិយាយទៅដូចខ្ញុំថាមិនចង់និយាយអ្វីបើគ្រាន់ប្រសិនបើណាគ្រាន់ប្រសិនបើវាអត់មានយន្តការច្បាប់ណាវាទៅគ្របដណ្ដប់បានវាអត់មានយន្តការច្បាប់ណាទៅគ្របដណ្ដប់បានបច្ចុប្បន្ននេះតាមការមើលឃើញរបស់ខ្ញុំណាយន្តការរបស់គយជបនេះវាអត់អាចទាន់ទៅគ្របដណ្ដប់បានទៅលើដំណើរកិច្ចការងារឬក៏លក្ខណៈនៃច្បាប់របស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតណាគេឲ្យមានឯករាជ្យភាពដែលមានប្រសិទ្ធភាពត្រឹមណានៅក្នុងពេលយុទ្ធនាការនៃការបោះឆ្នោតហ្នឹងយើងឃើញច្បាប់នៅប្រទេសគេមួយចំនួនគឺមុនការបោះឆ្នោតមួយខែឬក៏2ខែភារកិច្ចការងារមួយចំនួននៅក្នុងរដ្ឋាភិបាលចាស់ណាបើតាមការបោះឆ្នោតជាតិអានឹងការបោះឆ្នោតជាតិគេត្រូវផ្អាកមួយរយៈគេទុកឲ្យក្រោយដំណើរការនៃការបោះឆ្នោតនឹងវិញគេមិនឲ្យភាគីដែលជាភាគីប្រកួតនោះខ្លួនជាបេក្ខជនឈរឈ្មោះបោះឆ្នោតផងខ្លួនមានអធិបុលទៅក្នុងផ្នែកកិច្ចការងាររដ្ឋផងអញ្ចឹងគេហៅថាអ្នកអាចជាកីឡាករផងអ្នកអាចជាអភិបាលផងសពថ្ងៃនោះស្ថានភាពការបោះឆ្នោតច្បាប់បោះឆ្នោតនៅក្នុងប្រទេសកម្ពុជាយើងវាមានលក្ខណៈអញ្ចឹងវាមានលក្ខណៈអញ្ចឹងឧទាហរណ៍ថាភាគីមួយទៀតគាត់គ្រប់គ្រងរដ្ឋបច្ចុប្បន្នគាត់មានអាជ្ញាធររដ្ឋបាលរបស់រដ្ឋរបស់គាត់អញ្ចឹងអាជ្ញាធររដ្ឋបាលរបស់គាត់នឹងគាត់មានក្រុមបកពួកគូកនរបស់គាត់ជាបេក្ខជនឈរឈ្មោះក្នុងការបោះឆ្នោតដូចជាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅប្រមាណថ្ងៃខាងមុខនេះគឺថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះអញ្ចឹងអាជ្ញាធរហ្នឹងវាហាក់បីដូចជាមានអធិបុលបែបណាមួយអាចជាឱកាសទៅជួយភាគីរបស់ខ្លួនហើយដាក់សម្ពាធទៅភាគីម្ខាងទៀតដាក់សម្ពាធទៅភាគីម្ខាងទៀតអញ្ចឹងនេះជាលក្ខណៈតតិចរបស់អ្នកនយោបាយដើម្បីឲ្យមានអធិបុលទៅលើដៃគូប្រកួតអញ្ចឹងបានថាច្បាប់របស់គណៈកម្មការជាតិៀបចំការបោះឆ្នោតនេះខ្ញុំវាមិនបានអានខ្ញុំវាមិនបានតាមដាននីតិវិធីឲ្យបានល្អអន់ថាតើ
ដែលបានចុះបញ្ជីក្នុងការបោះឆ្នោតនេះវាមានអត្ថប្រយោជន៍គ្រប់ដណ្ដប់ទៅលើអ្នកនយោបាយនៅកម្ពុជាត្រឹមកម្រិតណាជាពិសេសក្នុងយុទ្ធនាការពេលយុទ្ធនាការឃោសនាបោះឆ្នោតនេះ តើអ្នកនយោបាយទាំងឡាយដែលបានចុះបញ្ជីក្នុងការបោះឆ្នោតដល់ពីគណៈបកនយោបាយនេះតើចាប់ពីថ្នាក់ណាចាប់ពីប្រធានគណៈបកអនុប្រធានគណៈបកអគ្គលេខាគណៈបកដែលថ្លែងសារនយោបាយនៅពេលយុទ្ធនាការនៃការឃោសនាបោះឆ្នោតនោះដែលមានលក្ខណៈគម្រាមកំហែងហើយបានឲ្យនិយមន័យថាតើសារនយោបាយបែបណាជាសារនយោបាយបែបគម្រាមកំហែងយើងក៏អត់ដឹង អញ្ចឹងត្រង់ហ្នឹងហើយការដែលឆ្លងកាត់មួយដំណាក់កាលមួយដំណាក់កាលច្បាប់បោះឆ្នោតឥឡូវខ្ញុំឃើញថាមានលក្ខណៈដូចជាការផ្សព្វផ្សាយទៅតាមប្រព័ន្ធផ្សព្វផ្សាយសាធារណៈរបស់រដ្ឋគឺបានក្រឹតបានម៉ោងបានពេលវេលាអីណាយើងឃើញដោយកាន់តែមានការរៀបចំរហូតដល់រឹតត្បិតការទីបោះឆ្នោតមុនយើងឃើញថាគណៈបកមួយដែលមានអធិបុលខ្លាំងមានក្រុមសិល្បៈរបស់ខ្លួនហ្នឹងធ្វើជារឿងធ្វើជាអីដើម្បីបន្តបង្អាក់ ទៅគូភាគីនៃប្រកួតណាមួយផ្សព្វផ្សាយធ្វើជារឿងខ្លីរឿងអីអញ្ចឹងណាទៅដាក់ឈ្មោះអ្នកនេះទៅដាក់ឈ្មោះអ្នកនោះឥឡូវឃើញគោចូលបោះវាមានកម្រិតរហូតចូលដល់បៀបហ្នឹងអញ្ចឹងមានន័យថាដំណើរការរបស់គណៈកម្មការជាតិទៀបចំការបោះឆ្នោតវាចេះតែមានលក្ខណៈប្រសើរមានចេះលក្ខណៈប្រសើរដែរយើងក៏មើលឃើញអ្វីឲ្យថាវាទុតិធិនិយមវាឃើញតែអាក្រក់ទាំងអស់មើលឃើញអាក្រក់ទាំងអស់ណាអញ្ចឹងមានន័យថាយើងឆ្លងកាត់ដំណា
ងធ្វើវិសោធនកម្មច្បាប់អញ្ចឹងបាទខ្ញុំធ្លាប់និយាយពីរឿងច្បាប់ច្បាប់ទាំងឡាយដែលគេរៀបចំតាក់តែងឡើងច្បាប់ទាំងអស់នោះត្រូវបម្រើផលប្រយោជន៍មនុស្សទូទៅឧទាហរណ៍ច្បាប់របស់គណៈបកនយោបាយគឺបានបម្រើទៅសុឆន្ទៈរបស់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសដែលចង់បង្កើតនៅគណៈបកនយោបាយស្របតាមច្បាប់នៃរដ្ឋធម្មនុញ្ញដូចគេនិយាយថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទអាយុចាប់ពី25ឆ្នាំទៅមានសិទ្ធិបង្កើតនៅគណៈបកនយោបាយមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតមានសិទ្ធិទៅបោះឆ្នោតឃើញទេវាត្រូវឆ្លើយតបផលប្រយោជន៍ទាំងអស់ហ្នឹងហើយជាស្ដែងទៀតត្រូវបំរើផលប្រយោជន៍ក្រុមដែលគេកំពុងតែគ្របដណ្ដប់ក្នុងច្បាប់ហ្នឹងឧទាហរណ៍ច្បាប់នៃគណៈបកនយោបាយនេះវាទៅគេគ្របដណ្ដប់ឲ្យមានសិទ្ធិសេរីភាពដូចគ្នាគឺគណៈបកនយោបាយដែលគេបានចូលរួមនៅក្នុងដំណើរការប្រជាធិបតេយ្យនេះគឺដំណើរការពហុបកនៅក្នុងសង្គមមួយដែលយកប្រព័ន្ធគ្រប់គ្រងតាមបែបប្រជាធិបតេយ្យនេះឲ្យវាស្មើគ្នាប៉ុន្តែយើងមើលឃើញច្បាប់នៅស្រុកយើងជាទូទៅគឺគណៈបកដែលកាន់អំណាចគណៈបកដែលមានសម្លេងនឹងតែងតែធ្វើច្បាប់ដើម្បីបំពេញមហិច្ឆតារបស់ខ្លួនដើម្បីបំពេញមហិច្ឆតារបស់ខ្លួនហើយច្បាប់នោះដាក់សម្ពាធទៅលើភាគីដៃគូប្រកួតមួយផ្សេងទៀតដែលច្បាប់បែបហ្នឹងដែលជាច្បាប់មួយវាអត់មានតម្លៃដែលជាច្បាប់មួយសូម្បីតែខ្លាយទៅជាច្បាប់ហើយវាអត់បម្រើយុទ្ធធរនៃក្រមនឹងបានណាវាអត់អាចបម្រើយុទ្ធធរនៃក្រមនឹងបានណាបាទលោកអស្រមបច្ចុប្បន្ននេះយើងឃើញថាមានផ្នត់គំនិតមួយនៅក្នុងអារម្មណ៍ស្មារតីរបស់ប្រជាប្រដ្ឋខ្មែរហ្នឹងគឺលោកមិនចង់ឲ្យមានការវិវត្តច្បាប់ហ្នឹងកើមដោយដំណើរគិញគក់ទេព្រោះអីពួកគាត់ជឿថាបើនៅតែកើមអញ្ចឹងយួនយកដីអស់ហើយយួនសម្រាប់មហិច្ឆតារួចអស់ហើយអញ្ចឹងការយួនបែបនេះលោកអស្រមមានអ្វីចង់លើកឡើងខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរការលើកឡើងការព្រួយបារម្ភរបស់គាត់ក៏មិនខុសពីខ្ញុំដែរវាចេះតែមានការព្រួយបារម្ភហើយប៉ុន្តែទន្ទឹមនឹងនោះបងប្អូនប្រជាពលរដ្ឋខ្លួនឯងនឹងជាចលករមួយនៅក្នុងសង្គមដែលជំរុញឲ្យដំណើរការនៃការអនុវត្តច្បាប់ឲ្យវាមានប្រសិទ្ធភាពជំរុញរបៀបម៉េចគឺប្រជាពលរដ្ឋទាំងអស់ត្រូវហ៊ានថាកិច្ចការងារប្រទេសជាតិទាំងអស់បើយួនយកដីអស់គឺយកដល់ដីរបស់បងប្អូនដែរអញ្ចឹងបងប្អូនដែលបានលើកឡើងទល់តែមានគំនិតថាយើងត្រូវតែចូលរួមដោះស្រាយបញ្ហាហ្នឹងយ៉ាងម៉េចហើយដោះស្រាយបញ្ហាហ្នឹងគឺយើងដោះស្រាយបញ្ហាផ្ទៃក្នុងរវាងខ្មែរនិងខ្មែរឬក៏យើងដោះស្រាយបញ្ហាខ្មែរជាមួយប្រទេសជិតខាងជាមួយប្រទេសខាងជិតខាងយើងត្រូវតែជែកគ្នារកវិធីដោះស្រាយយើងអត់មានគ្រាន់តែស្រែកតម៉ោងតម៉ាំងគ្រាន់តែជេរដែលគេរំលោភដីទេបើសិនជាជេរហើយវាឈប់រំលោភអត់អីទេបើសិនជាយើងម្នាក់ពីរនាក់ទៅដើរឲ្យវាសម្លាប់ហើយវាអត់រំលោភអត់អីទេត្រង់នឹងហើយយើងត្រូវគិតពីបញ្ហាក្នុងការដោះស្រាយដោយបញ្ញាបាទីរបស់យើងយើងរួមគ្នាគិតរួមគ្នាជជែកថាតើត្រូវយើងធ្វើរបៀបម៉េចបើសិនជាបងប្អូនប្រជាពលរដ្ឋថាបើសិនជាដំណើរការអនុវត្តច្បាប់នៅស្រុកខ្មែរអង្គើអង្គើអញ្ចឹងយួនយកដីអស់បងប្អូនទាំងអស់នឹងត្រូវតែចូលរួមជាពិសេសបងប្អូនដែលភ័យព្រួយខ្លាចថាបាត់ដីនឹងជាងគេ
thời thì châu ruộng sầm đai mà tệ lăng bình tranh mà tệ lăng bình tranh mà tệ nương châu co sang nương không cho là co sầm cùng muối đam bay ở miền cà phạp đồ đam bay ở miền cà cà phải ưu tiên hấp bông phôn mưa khơi cái nắp bàn nhiều bài chẳng on nữa miền cái nắp bàn muối phải sao để ai đắt sai bán bông phôn thật đằng thằng bông phôn thật thưa luôn ai muôn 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 kỳ để thật luôn ai ở chia đầm nang ai kỳ vô tha bông phôn ai chui đắt sai bàn nhà hàng bàn sắm rắp khiêm khiêm tay để kinh chẳng khiêm tay để kinh chẳng cá để khiêm tay để kinh chẳng ấy tớp ở miền khiêm sắm đai mặt tệ tớp ở khiêm châu luôn chia cùng nết nơi cá đôi chỉ cá thôi bọt sầm phiền nơi không ngày ní rứa cò cá bình tranh tu sơn á tẹt tôn đường pành hà sầm cung chiết pành hà ayu đất thôn nơi không sầm cung muối nữa pro khiêm chọn ở miền cá ri chầm ra nơi không sầm cung bọt khiêm bàn khiêm là gì bà bông phôn con đây là gì hay nuôi tay là gì hay bông phôn từ đây vĩnh ở miền cá phải pru lên ตัวบองโอนเด็กบองโอนเทียมไรปั้นใต้บองโอนเถอะมัดเชียวบ่ายปลากรุบมัดเชียวบ่ายเจี๊ยปีใส่คือช่วยความเถอะช่วยเลิกตึกจัดตึกดอลเหมือนลูกนาตึกดอลครมนาแต่บองโอนยุลเคินท่าอาช่วยปัญหาสังคมบาลแต่บองโอนยุลเคินท่าเหมือนไอ้บองโอนตามเมียนในท่าบองโอนยุลเคินท่ามนุษย์นุปจิมีนการสมรองมนุษย์นุปจิมีนตัวชนะวิสัยของการดัสไรปัญหาปฏิเชียบานมนุษย์นุปจิมันบังกอจะลาจอเลิกครองดอลสังคมมนุษย์นุปจิทวนโยบายเหมือนไอ้เมียนทำไมเมียนกาใบบะมันเอาขมายการจุ่มลูกเนี่ยอาจจะชอบการนาขมายทเวนโยบายเนยแต่เมียนจุ่มลูกขมายทเวนโยบายเนยแต่เอาเพื่อกีนามวยชื่อจับโดยสารอัตเตปุลในโยบายระบบครูนะปัญหาเตียงหลายแต่การล้างเนื้อขนมสังกุมขมายยืนนี้ฮะมันเมนเนี่ยนาทีบองโอนตายแต่หนี้ยปัญหานี่คือปัญหาบอนเนียนโยบายบองโอนเถิดดังนะอัตเตปุลระบบเนียนโยบายสับไงนั่งะวิอาศัยแต่เลือบองโอนได้เจี๊ยจำนายมวยในการตัวเขาเตะบอลบองโอนได้กู้บองโอนพลัดดอกกาเกิดปัญหาระบบขมายเจี๊ยระบบยืงจังออกเหนือโดยเจี๊ยปัญหาระบบนันโยบายเจ้าใต้กลุ่มเรียมกลุ่มแห่งปัญหาระบบนันโยบายเจ้าแต่ชลุขเหนือเมียนในทับบองโอนในขนมทนายนามวยในกรมนันโยบายอ่ะบบองโอนในทนายมวยในกรมนันโยบายโจจัดกลุ่มเรียมกลุ่มแห่งเมียนในทับอากากลุ่มเรียมกลุ่มแห่งในแต่เมียนบอบองปอนมันจ้องในครองกรมมวยแต่จีการกุมเรียมกุมหายบองปอนเท่าสัมได้ตัวสนะล่างบองปอนมันบักเมาเพื่อกีมวยจะได้ถึงกีกุมเรียมกุมหายเนี่ยส้มเอาจากบองปอนสลายเพียบตรำตรบานนะบองปอนสกอลยึดติดท็อปสกอลเพียบตรำตรอ่อยฉบับในครองตึกจัดบองปอนเหม็นเพียบตรำตรดอยซากรมครัวซาหรือบองปอนเมียนพ่อไปย้ายปีสังกุมหนึ่งดอยอำเภออายุติดท็อปดอยใบปะปูติยมบองปอนหาตรำตรเอเพียบตรมตรเมียนในแต่งบองโอนก็จองบานเพียบตรมตรแต่งเนี้ยดอกตีก็จองบานเพียบตรมตรโดยยื่นโจติงไอ้วันตามซานอ่ะเราเคยทำไมยื่นจับเมียหรือบอสเช่ดมรองจูติงนี้แค่เนี้ยยื่นเมาเก้ายื่นเตอร์เก้าเก้เมามุนกิเตอร์มุนยื่นแก่จีใส่กรมยื่นแพร่อัดที่เพียบหรือบอสระบบยื่นมวยท่ายื่นจีโก้เนี่ยนี่ยื่นเชี่ยมันไตรนี่ไปอันช่างเพียบอันนั้นขวานอะไรเจ็บไหนโตเจ๋ขวานเจ็บไหนโตเจ๋ยื่นเหมือนตอนดอลกึศฮะปัญหาได้สมองสมานในขนมสังกุมอ่ะได้เหมือนนึกโรซีคลาดโดยซาปะปุ่เกโรบานตรอมสัมบัติเงยสูรใต้ยื่นอันเมียนปะปุ่ยยื่นกรุณาเนี่ยอ่ะปัญหาปะปุ่ในขนมสังกุมเนี่ยตั้งปีสถาบันรอดตั้งปีสถาบันไอกระชุนเนี่ยก็เจ็บในมวยเพื่อเอาขมายยื่นเมียนวิบัติเราดอลสับไงยังได้เมียนวิบัติเราดอลสับไงยังได้ปนมาทั้งไงมุนขย่มตื่นเลี้ยงแค่สิมเรียบขย่มมันได้โจเตอร์ขนมสระมันตีจุงยูแต่ระบบกระไรกางเชิงสร้างซองแต่สำหรับแตะเตียงติดจอทำไมคือเกี่ยสร้างซองแตะต้นปีประวัติอัตตะการในการก่อสร้างโกโดยเฉพาะยกทมอนหมกก่อสร้างโกปีพนุ่มกุเลนนะตามดองสตึงสิมเรียบเองจังยื่นมือเคยปฏิการนั่งนะยื่นกรอนตายเชี่ยสมัยท่านุกรอนตายจีอัตตะนุกรอนตายจีเรื่องปนึกขนมอัตตะกาปนตายขมายปัจจุบันมันเม้นขมายจังเต้ขมายอัตตะกาจะเรียกยกเตียงทมอมือดมมาดมรอบสับต้นดอยปลาได้รุ่นดอยปลาไอรุ่นดอยปลาดมไรเตียงดอยปลาด่าเลือดบนดอกก่อสร้างโกมวยบานอย่างอจ่าบานอย่างอจ่าแต่ตกเกดำนายในอย่างโกนี่เราหดดอยยื่นกรันแต่ปลาเกดำนายนั่นไงเอาเตยเจี๊ยพอลไปย้อยทำไมตูเตอร์อัดบ้านอัดบ้านคือปลาพอลไปย้อยในเกดำนายอย่างโกนี่อาจอ้อยมันนึกมาครองแต่เมียนปะปุ้นนั่งยกไปย้อยปีอย่างโกนั่งบานจระเข้แต่พอลไปย้อยเมียนในท่ายื่นเยอะใครท่าจู่ลอยอย่างโกวัดแต่เอาเกจ้อตาตึกลอยแต่จู่อย่างโกวัดเอาเกขนมมือชั้นน้ำบานประมาณเลียนหกสับเลียนมารอยเลียนปีรอยเลียนนั่นไงตาวิโจกันจับทางการรอดยกบำรามาพอไปย้อยขมายวิสัยสังกุมเกย์วิสัยสาธารณการวิสัยอารมณ์วิสัยโยธีเนี่ยได้เจี๊ยบบำราพอไปย้อยตูเตอร์เนี่ย
เบี้ยบ้านอ่ะมันเมียนกี่โยนลุยนั่งมาใจมันอื้อมันเนี่ยมันเนี่ยครบคืนนี้ดิปั้นใต้ดำเนินการเศรษฐกิจได้ประเทศเกย์ชื่นเลื่อนเหมือนเต้นลุยระบบเชียดแต่งอ่ะเกย์จังจำมนุษย์น้องประเทศกรุบวิสัยโดยจิตตามระยะปุ่นดาตามระยะปุ่นเกยตามระยะกาพดอประโจนิวอดโจรตรัย ตั้งวิสัยระบบรถตั้งวิสัยไอ้กุญมีนในจ้ามนุษย์แต่มีนชีวิตดวงในขนมสังคมมนุษย์หนึ่งมีนลาตะเพียบตัวตัวพ่อไปย้อยปีสังคมตัวตัวพ่อไปย้อยปีใกล้กาครวนแต่บ้านเพื่อขนมอะไรจะกาอุติฮาเยื่อตรายเนื้อเปย์แต่เวยยื่นเพื่อกาเยื่อเพื่อกาบ้านหมดเพย์สามสายสับชนะพระเบียร์บอดยื่นขบวนจังเยื่อตัวพระกำไรนึงมาวิ่งเนื้อเปย์แต่ยื่นโจนิบวชเฮ้ยเกย์จังจำมนุษย์นั่งมาวิ่งยื่นออดยื่นออดถ้าวิกาแต่งร้ายเวีย ตะโก้ประมวลประดมตะเลือกปะปูนังไอ้ปะปูนังไอ้ให้ได้เฉียดเพื่อเอาเมียกาเผยคลายสัตว์ไงวิจารณ์ช่างเนี่ยยูยูเยอะประการปะปูครุนไอ้ยูยูกันแต่เผยคลายเลขตกจัดขณีเลขตกจัดไอ้ดอยจัดจุ่มเปียหนึ่งตัวสมบัติแต่งอ๋อหลงคลาตาบ้านจันทร์ชาวเต้เจ้าทองสมบัติอันเมสเตอร์แต่เป็นประเทศหายแล้วตาไปเต้าหน้าไปเต้าหน้าเผยจับเราเผยคลายจ้ะตัวเชียร์อย่างหน้ากระดอยขย่อมจองเตียง อารมณ์บองโอนไปเชียร์ปรอดฮะบ่บองโอนไปเชียร์ปรอดจังบ้านสังคมมวยสาตอมเธอพัดดาวมันเจงปีบองโอนมาเนี่ยมาเนี่ยบองโอนเธอเกิดเจสลายเพียบตรำเตยแจ้งปีบองโอนเธอดำเนินแจ้งปีบองโอนดาเลงแจ้งปีบองโอนประสายแต่ตัวหยิบมวยมันเพะแจ้งปีบองโอนรุนเลยเลือกขนมสังคมบองโอนเจสลายเพียบตรำเตยน้องอ่ะยูยูอ่ะมันเลือกเกราะไปโจรบานเนี่ยโจรบานเนี่ยอย่างน่ามันป้วนเนี่ยในโยบายเกราะ โจ้ขนมสังกุมมวยได้ไปเชียร์ปรอดกดดังเขาเตยกดสลายอย่างเปิลอ๋อคืนเนี่ยในโยบายเกราะนั่งมันอายุรบานหมองมันอายุรบานมันอาโจ้เลยขนมปะปะยาการในโยบายประกวดไปเชียร์อย่างมวยไปเชียร์ปรอดได้เกลออบานหมองอัดบานเนี่ยกากลุ่มเรียมกลุ่มแหงกาบัดเพย์ได้ยึดกึศฮะตายเชียร์ประเภทเนี่ยในโยบายเบียดใบบ่บ้องปอนโยธาเชียร์ประเภทเนี่ยในโยบายหรอบ้องปอนกองเตยเตย บ่บ้องปอนโยธาเนี่ยในโยบายได้โจ้เช็ดกลุ่มเรียมกลุ่มแหงมันเมียนเชียร์ประเภทเนี่ยในโยบายได้จองดอสไลประเทศเชียร์เต้คือยังรู้ขนมกาเพย์คลายดอกฮอดสู้ทับบ้องปอนในแต่เพย์คลายดอกฮอดหรือกับบ้องปอนเพื่อการสำเร็จกันการเวียดการนามวยฉลองกัดโอปสาบตะเบียนตัวตายยังหนึ่งเมียนซึ่งเมียนสไลเพียบยวงแหวงต่อกรต่อใจระบอยยืง เกณฑ์ในเย่ในเวียปะปอดอารมณ์บอลโอนอัดต้นแต่บอลโอนคลุนไอ้ดังเชียงเนี่ยนาต่างอ่ะบะขยมในเย่ขยมเกิดการโยนคือแต่บอลขยมอารมณ์แต่บอลโอนตึกจัดแต่บอลขยมปนตายบอลโอนตัวตัวอารมณ์มวยเซ็งเข้าไปขยมก่อนแต่ขยมเลือกล้างจำนวนคลาดามใบไอ้บอลโอนเพื่อการพิจารณาบอลแท้เตือนเลือกเอาไว้แต่บอลโอนเนียนหายรู้สำหรับจัดเปิดได้เคยเนี่ยในโยบายเลิกหนึ่งเปียสมัยนามวยแต่ปะปอลบอลโจทั้งคู่บาร์บอลบอลโอนบอลโอนจับเกิดมือเต๋อตาเนี่ยในโย
ត្រង់គូមានវិធានការបែបណាសម្រាប់អកណបៈនយោបាយដែលមិនកាន់អំណាចហ្នឹងនៅពេលនេះយើងឃើញថាការគម្រាមចេះតែមានបន្តបន្តហើយថាតើក្នុងនាមខ្លួនដែលជាគណបៈនយោបាយមិនកាន់អំណាចគូតែមានវិធានការទុកជាមុនបែបណាដើម្បីទប់ស្កាត់ការគម្រាមកំហែងថានឹងមានសង្គ្រាមអីកើតឡើងហ្នឹងថាតើពួកគាត់គូតែមានយុទ្ធសាស្ត្របែបណាដែរ ตามการยุลคือระบอบขยมเนี่ยนโยบายนิมวยนิมวยนั่นเกี่ยมีนยุทธศาสตร์ระบอบเกี่ยนี่การได้ยุลคือระบอบขยมจังอย่างนั้นมิ้งในเป็นได้มีนการเลือกลางระบอบเพื่อกีนามวยแต่ตรงเรื่องสังเครียมนี่ฮะเพื่อกีได้จีโจรวมประกวดในขนมไซเวียนนโยบายขนมการประกวดไงบุญมีธนาคารมุกนี่นั่นก็เก็บบ้านเลือกลางคลาดได้ ก็เก็บบ้านเลือกลางคลาดได้ตามซาปอร์มีนเซิงเซิงกับขยมบ้านสลับได้โดยเจ้าจำนวนมวยกีธาบ้าสังเครียมเบียจันนัยไอตีมวยตาเวลาตะเพียบแต่อ่อยเมียนสังเครียมการอัดสังเครียมการอัดโดยกีธาเช่นเบอร์เกมเมอร์เคยท้าตรอบสมบัติระบอบเนี่ยเมียนอำนาจเนี่ยการอำนาจกรมการอำนาจสับไงนี่ในขนมปฏิกรรมเชียนั่งเวสเตอร์แต่จัดสับเพียรอยในตรอบสมบัติระบอบเชียแตงมูล จัดสับเพียรอยในตรอบสมบัติเชียแตงมูลจังตาขนมเติมมากรมมนุษย์ในขนมมาปะปุ่กรมปะปุ่กเกอนั่งตาปนังไงเบอร์ยังกึศปีลอยเชียได้จัดสับเพียรอยเอาให้จังในซอสามสับเพียรอยเชียสำหรับไปเชียปรอดได้เมียนปะปุ่นั่งจังสามสับเพียรอยในตรอบสมบัตินั่งเหมือนแม่นไปเชียปรอดขมาแต่เจ้โจเชียงดับเลียนโจเชียงดับเลียนเนี่ย
chẳng nẹ đại miên ở thịt bồ chất sắp hiệu rồi nâng thạ vị ca chất sắp hiệu rồi trong tay chùm luôn phải chia bồ rõt vị tạch và hai chị bạc bộ kê mà đó mà liên phong nhưng mà dương thì dưới ta đại miên thọ sắp bắt đời xa ban đời xa tùng bơ tùng vơ mua chùm luôn mình cua qua bay mình sắp từ tam cho bạc không mình sắp từ tam cho bạc không cả tăng pika rô si cả ấy làm từ chẳng trong chùm luôn nhân thạ kê ai cử dô thạ ban thạ viên mình ai cho cả thật phim ấy tì còn tại nick chỉ chất sát bọc kê mỗi đôi khi ban để dễ khẳng đào mình chẳng tham miên và chia phần rót khmai để dụ về hà học sập nắng quạt thloap cho lòng cát nơi sừng kềm đòn chẳng cá thua sừng kềm cho lòng cát nơi sừng kềm về với tình yêu chẳng mây viên lồng bạ chẳng mây nè viên lồng bạ chẳng mây chẳng khai cái lô quạt khai sừng kềm tiệt còn tại đôi khi phải nhận bây giờ tôi từ với nhé nè và chia phần rót đại kỳ mưa khơi nha viên ăn ai miên sừng kềm hai bà miên sừng kềm tiệt đấy co viên ăn miên hơi thông đồng mây ăn miên thông đồng giặc ra quạt xóm còn ta à ca chư chào được bà con nè còn ai phát đồ à còn ai phát đồ ba nè bây giờ là hướng nó nè hướng nó nè trong buổi phía kia này cái nạp bạc và trắng khi ông chưa tha phía kia này cái nạp bạc và trắng sập ngày nâng à khi ông chọn ai thưa ca bị chà là công vô nội vô bài bằng co sừng kềm bằng co chùm luôn nội vô bài đã bằng co sừng kềm bằng co chùm luôn bắt đam tranh pi phía bích rồi bao mê đằng non nỉ nhạn vô bài nâng à mê đằng non nỉ nhạn vô bài nâng hay chẳng bà phía bích chẳng ao nô vía còn tại phía bích bằng hai tha luôn ban để dây tha từ lớp phía kia này bị cuốn môi nó bịa bịch những việc ác cha việc ngôn ngô đôi thà các bọn chiết giòn vua này giống đó nè đôi chỉ bịa bịch những ông nó cua bằng chọc cháo đi ăn miên nằm lại ấy đi ăn miên nằm lại cua dương chập đam robot này nè để vô bài để chlon cắt này vô bài việc chlon nằm nạ cá đó nè chân dương riêng nữa bọn bị sao bài nừng riêng nữa bọn bị sao bài nừng hai bị chọn đó sai bài nhà tiền lại cứ dương tra vô chấp bắp vô mà đạ vô chấp bắp vô mà đạ bởi dương nơi tại phở ẩm nai kiếm sòng cát bị môi tới môi á chấp pi đậm nạ cao mũi đậm nạ cao mũi nâng cao song sắc đẹp nâng chọc chẳng chỉ mê riêm đo ạ cọ rồi bỏ nhẹ này vô bài cha cha nâng cua tay bằng chọc từ cua tay bằng chọc từ công vô này vô bài song sắc kia nâng này vô bài tức lang si tray si sầm máu tức hói sầm máu si tray vô mà song sắc kia tiệt tua chỉ ăn tập bôi này vô bài bài nâng cầm phong tại nơi miên cả đói cầm phong tại nơi miên cả đói cua dương bằng chọc đam tranh pi nhẹ này vô bài đôi môn nâng môn đi lục sáu đại thi bàn xu chẳng sầm khăn cứ lơ bị chìm rồi sầm khăn lơ bị chia bớt, ắt tập bơ ra bao nẹn nhiều bài miên cứ sầm khăn để lơ bị chia bớt, ba bị chia bớt chẳng bàn à vậy, cứ việc cả nừng, ba bị chia bớt thật tê, anh chẳng bàn sừng kềm cứ việc cả sừng kềm, chẳng bàn sừng kềm nó miên này thà mày, miên này thà, bị chia bớt mình prom còn tro nừng, bộ ẩm bơ lo, tụ ai ẩm bơ cả bên nơi cầm riem, chẳng ai cầm bơ cả ông cầm riem băng ai khởi việc cả sừng kềm với cầm riem tiệt á, cái gì, con thấy chẳng con còm còm thở ẩm bơ lo, con khai còn khai chẳng bộ sập phía về ác lạc về cùng riêm nữa cái nhé chẳng dương thời hiện ca pháp đô dương thời ta sòng kềm ai từ rô ca bằng chấp nâng sòng kềm này sòng kềm chiên từ rô ca bằng chấp sòng kềm này sòng kềm này miền này nha bộ cô môi đại châu chặt cùng riêm cùng hai nâng sòng kềm viền nâng bằng chấp nơi cha nơi vô bài nơi sòng sọc mai đầm ra ca nam môi đây tại bây giờ khai ngày nắng sai láng cùng riêm tiệt anh ăn khói cùng riêm tiệt thơ mày kêu tên ha to kia là hôn nè to con to trai máu cùng riêm chẳng tiệt cái đăng hạ chậm nói khi đại kinh dễ dàng kềm chia chậm nói khăng là bỏ kia ấy nưng chia chậm nói sau là bỏ phải chia bờ rót anh chưa con tai nhom đây để kết hạ phải chia bờ rót khmai chlon cắt bớt bị sao đi để vô bài để dạ pê sam sắp làm chiếc ní chia bị xe ca là bớt để vô bài pi bây giờ nạp chậm còi ní sầm khăn mệt tên cứ pi bớt đập bay mà đòi ca bớt nói mùi đi cứ robot để vô bài mùi miếng ca phải pro khăng à robot nội vô bài mới miền ca phải pro khăng đời xa ca vô đăng nâng ca châu rùm robot phải chia pro chỉ bôi pan hàn vô bài miền cầm rắt càn lang miền cầm rắt càn lang miền cầm rắt càn lang trong chậm nói nâng nẹn nội vô bài tăng và chăng tăng nẹn nội vô bài cầm phong tại cục cường mình ai chết tại trong thưa ở vậy từ tam à rom để bỏ quạt chóng tha p đại quan để dây chân chân tới phải chia pro quan thổ ấy mà này dân khơi vậy ta cái nạp bạc phải chăng ca nâng dây mình xuống miền pro để cam pi phải chia pro cái nạp bạc phải chăng ca nâng thơ mình xuống miền pro để cam pi phải chia pro คณะปะการอำนาจเมดักน้องคณะปะการอำนาจกาลนั้นในเย่มันสู้เมียนประกันการปีวิเชียประวัติมันโดยมุ่นนะปีมุ่นเนี่ยนโยบายจ้องในเย่ไอ้สกัดจ้องในเย่ไอ้สกัดเมียนในนาเฮนในเย่อะไรไปเชียประวัติก็สมได้มาเตะก็บันเลอมาเตะล้างแต่หายตรอยยุลละตรอยยุลฮะปล่อยเชียประวัติมันเนี่ยบันเลอมาบันเลอมาเตะล้างอ่ะมันเมียนแต่ก็มันเนี่ยได้ถ้าดังทำเมียนมันนึกก็เกิดด้วยก็ชายเนี่ยได้
miền mà nốt đa kê khoa ở cả những cái ăn mèo cả nông ca mà như vậy được quạt đấy tay ca na đang kết bài mình chăng á lúc những chết tay bị vượt chết thì miền tất chất luôn lang tay ơi chăng thoáng lang hai nhưng ta nẹt này vô bài mình chết thì nghe sưu thì mới bị kia bộ đặt khai đây sập ngay rồi mình chết thì nghe sưu đấy trong cùng riêng cùng hai trong mình phân phối dương khơi cao ca bao nhiêu tỷ pon đã bay đi ắt thì pon này ca cùng riêng cùng hai khăng còn tay suốt ha việc cứ rót đặt đắp từ lơ bị kia bộ đặt mình ao cho luôn bài hà sản cung mang cùng đặt nè ប្រជាពលរដ្ឋក៏នៅតែមានការចូលរួមប៉ុន្តែគាត់ចាំផ្លាស់ប្ដូររបៀបរបបអេរិយាបថក្នុងការចូលរួមអេរិយាបថក្នុងការប្រតិកម្មឃើញគាត់ចាប់ដើមគាត់ចាប់ដើមរបបប៉ុន្តែគាត់មិនបានបោះបង់កិច្ចការងារនយោបាយបញ្ហាសង្គមរបស់គាត់ទេបញ្ហាសង្គមរបស់គាត់ទេត្រង់នឹងហើយដែលខ្ញុំថាការយល់ដឹងរបស់ប្រជាពលរដ្ឋនឹងការចូលរួមយ៉ាងសកម្មជាមួយកិច្ចការងារសង្គមរបស់ប្រជាពលរដ្ឋនេះវាវានៅវានៅតែកើតឡើងអញ្ចឹងរឿងអ្នក
ແລະຄົນຄົນໃດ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 
miền này khá tám này khá tám chẳng còn là cầm rắn môi na tịnh môi na tràn dừng thằng này còn tái bờ tam bịa bịch để lược lại người cả tranh cho nó miền sầm kềm nắng á khi ông kết ha chia ca môi mình cho bà loa khuôn này mình cho bà loa khuôn ấy đôi khuôn ấy thà để cho bà loa luôn khuôn ấy đôi khuôn ấy thà mấy khuôn thà thở để chia nó cái nắp á và trắng ban đơn dễ đàn chẳng ban đơn tập hay ấy tiếc tập cái đường sầm kềm ấy tiếc bật khuôn chia mà rồi bị rồi ấy nè còn tái tôi từ với nhà ai này dễ bằng hà bờ tranh sầm kềm bởi tranh chân áo cao sẵn kìm, mình này ta khuôn mình bỏ gọt. Khuôn cầm bông thái bà dựa xa cựu bằng chú bái tiền ơ. Dương khơi bê ni, bà mẩn trái riêng cho ca cựu thà bàn rốt cựu rốt tiền ơ. Tăng con cầm lăng còn đau bà vốt cho chạy ni chạy nụ tam khung năng. Môn nừng dựa tình yêu ca chạy khu sàn mà đó lấy bộ kì lấy áo chạy chó. Khom á, khom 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 mình tên. Bọn thái quát đăng thà bà chìa bà rốt khá quát chạy. Quát chạy tiết, quát chạy chương còn đăng đó còn ai mà hãy còn mình dây mùa dưỡng còn đăng đó rồi hốt đó bà chia bộ rốt khác còn hiền vô à lùi ní mà chui cái nạp bạc này tiệt anh vô vô lùi ní phẻm bọn vô sao nóng mùi vô mà chui cái nạp bạc này vô lùi ní phẻm bọn chạy sang bằng một lít một thươi cái cao thần cung này nè còn đăng đó hãy còn thân lùi nhưng lùi rồi bỏ con ta còn vô bà năng nơi tịch phong phong bà cháu này ông bơ bộ rồi lùi rồi bỏ này anh vô tới chậm nay mùi tôi mùi năng vô chậm nay tôi mùi năng phong bà cháu này ông bơ bộ rồi lùi năng hay vô tới ai thắc con đăng thằng năng ở đây là nhưng thà có chia bộ rồi chứ có che về nhẹ cất mình chăng ngầu thà hai thầy ấy bàn tua năng vô lôi ngoài cọt hai ấy bàn tua năng vô lôi chui mưa dương cho mình pra và con vô nhà ruột ưu tiên họ đã chui mình nuôi chư chui mình nuôi sòng từ lề chui mình nuôi sạp mình phá ở vô nhà ruột nè đang bị chui từ nay thật hai bị bà mình chui từ từ nia khâu từ chấm bua miệt đa bị đà đá sòng từ lề đá và sợi bột thế nhỉ tới chui tới, bắn ta này vô bay đây thì bao dương bay nắng đây sài, đây sài khăm ai dương quật sưu quật tròn bì, chất quật lò bì, chẳng à chất lò rồi bọc khăm ai nắng á, vừa ai nè này vô bay khâu chắc kinh vô tất chất lò nắng bọc quật á, tất chất lò miền này thôi, khăm ai cái ao à vậy tới dương tí chứ, đôi khi việc miền côn là sài tới lười kì, bắn ta có ăn dưa thì à xong mà đấy đây cái giờ ao nó bàn mau bị na, bàn mau bị na, ba còn dưa đang thà ưu tiên hơn ha, nhóm từ lôi lôi lương sản văn về thi mà bọn đã khỏi má lương sản văn được thi ở đằng ấy, nhóm thành được thi à, ngày nó bong trong ao lôi ai thèm mồi, đôi ảnh đất ai nhá mơ tử, ta vẫn lôi nó nhóm lôi bao lương sản văn thi ai sao nè, vì anh nên ấy nó sao thèm mồi tiền đó nè, sản văn được thi ấy đăng côn nhóm tiền, và hai ngày khỏi lôi ba mà mơ tiền, ao bảy bọn tiền, son bơ bọn tiền, chăng? จะรับสังคมขมายฉันอดเมียนเนี่ยนโยบายนามวยสมอตรองสลายอยู่มวยไปเชียบรอดเองแต่โยไปเชียบรอดเชียอปกรดำไปเก่งอปกรนั่งไหมเนื้อโฆษณาฉันกิจจ่อไปโยเบากะใจนี่ใจนุครังอ่ะดาโจลมาครุกรองรถเก็บผมโมตามปปอนปกรวยมาวิ่งเปรยุทธนิยกายกิเทินจังตีดกิเทินจังนี่แต่ได้นั่งอดเมียนไอ้ท่าบ่าวไปเชียบรอดขมายกดกระทา
quát phồm từ tua vô chăng hái á, đằng chăng anh phồm từ tua vô chăng và sai chiêng ót á, anh đang chỉ riêng mùi rồi bọc quạt, dương mình ai tới bằng vải cà kịch rồi bọc quạt, nơi pê đại quạt kịch vô khuôn quạt, quạt chết khắp bơm nâng ẩm bơ ạc rọc luôn quạt, quạt nâng phá bóng, phá bóng đôi cùng đất nâng chào lên, dương con tay chưa cùng đất mùi, đại dương mình chanh tử, nơi pê đại quạt sạp tới quạt bạch à nà khuyên tới thả ai hình chân mến, anh mình cua luôn nơi bạc nâng kia tế, bởi anh kết tha, anh cứ bơm thuốc xâm bát thằng ở nắng, rứa có anh cứ tha thuốc xâm bát nắng anh nhớ vì an toàn khu vực tế, anh có một bao anh tiền, thưa chẳng ta, pi bay đong nè anh vô bay cho bài, cho à cái buôn chay sờ rong bao sờ rong, ao lôi nè chư, ao lôi nè thằng từ lê, ao lôi thưa chỉ bộ tia, ao lôi chặt lấy, viết sách chiên vô bay bao cơ, mấy anh vô bay nãy kia nó thưa chẳng tiếc nó sao mày níu, kia thưa bơ ta này vô bay chết, kia vô cô này vô bay đọc sai bằng hai bây giờ chỉ từng mùi anh nói tới đây chạy mà khổ xa không nít chạy cho nó anh mình thơ lâu anh nói cái thơ này vô bài chứ chẳng mình thơ vô bài chứ tiếp đấy bạn phê mình đã đạt được sự khám hai bó thịt mình thấy cái sự nụ đình đó cả ông bật thiện bọn thật ta xung kriêm ai đang cài miền tế bật sân bờ cả nạp bạc bật chứa chân Campuchia chạy cho nó đây là vị phía đào lục ẩn sở nập bên ý bà khinh tham ở đó thì chồng mình chọc hỏi khi bà sở văn thật thí cơ xôn thay mà nó cũng là cả tam đa sát đạp bỏ phí mật nâng xôn thay mà nó cũng tâm đó lục ẩn sở phong đài ọ cũng chụp riêng lý lục ẩn sở bàn bà xôn ọ cũng xôn chụp riêng lý Sang nơi lỡ lâu cả, nơi miền sinh trục ni.
ខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមេមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ